ជម្រាបសួរចាមកទៀតហើយឃ្លានខ្លាំងណាស់ឆ្ងាញ់ទៀតហើយឆ្ងាញ់ទៀតហើយបងហងទៅផងចាឈប់សិនចាំនៅមកចាប់តាមសោះថ្មីថ្មីអូយឃ្លានមែនមែនអូយអហោរអត់ទៅមកកាលកអឺមិនខោលើផ្កាមកដាប់ឯងអត់ផ្កាស្បែករឿង
แบบเอ๊ะ